មានបងស្រីគាត់សួរខ្ញុំថានៅពេលដែលគាត់សម្រាលដោយវះគាត់ចង់ថែធ្នេផងចង់ថែស្បែកផងចង់ថែរាងផងតែគាត់ត្រូវការអីខ្លះអញ្ចឹងគាត់នៅក្រៅប្រទេសខ្ញុំធ្វើវីដេអូឲ្យគាត់មើលក៏ធ្វើជូនបងបងមើលដែរតែម្ដងទៅសម្រាប់ការថែធ្នេថែរាងនិងថែស្បែកនៅពេលដែលសម្រាលដោយវះអ្នកទាំងអស់គ្នាមានប័ណ្ណជំរាបទឹកប័ណ្ណជំរាបទឹកនេះប្រើនៅពេលដែលបងបងមកដល់ផ្ទះអាចបន្តបិទថែមួយថ្ងៃឬមួយក៏ប្រើនៅពេលដែលកំពុងតែឆ្ពង់កុំឲ្យចំហាយទឹកប៉ះជាមួយនឹងស្នាមធ្នេរបស់យើងបន្ទាប់មកទៀតគឺបងបងមានលាបបាត់ស្នាមផ្លែបាត់ស្នាមផ្លែនេះគឺបងបងអាចប្រើនៅពេលដែលចង់ទប់កុំឲ្យមានស្នាមឬមួយក៏អាចចាំមានស្នាមហើយចាំប្រើក៏បានដែរដើម្បីដឹងពីសភាពថ្នាំរបស់យើងណាអញ្ចឹងអាចប្រើទប់ក៏បានអាចប្រើពេលមានផ្លែហើយក៏បានដែរបន្ទាប់មកទៀតមកគឺបងបងឆ្ពង់បងបងឆ្ពង់នេះគឺគាត់អត់អាចយកបន្លៃស្រស់និងសាច់ជូរទៅបានទេសាច់ជូរនឹងធ្ងន់ហើយបន្លៃស្រស់ស្រស់អត់អាចយកចេញទៅក្រៅប្រទេសបានអញ្ចឹងដាក់តាញ៉ែគាត់ទេបើតាមប្រមូលរបស់យើងគឺមានសាច់ជូរមកនឹងបន្លៃទៀតណាអញ្ចឹងអ្នកទាំងអស់គ្នាឆ្ពង់ចាប់ផ្ដើមឆ្ពង់ហើយគឺអ្នកទាំងអស់គ្នាចាប់ផ្ដើមលាបកលម៉ងអ្នកទាំងអស់គ្នាលាបកលម៉ងហើយអ្នកទាំងអស់គ្នាលាបសេរ៉ូមអ្នកទាំងអស់គ្នាលាបសេរ៉ូមហើយអ្នកទាំងអស់គ្នាលាបលេនេះអ្នកទាំងអស់គ្នាណាលាបលេហើយបងបងអាចប្រើចែសម្រក់បានគប់មួយកែនបើសិនជាចង់សក់នឹងគប់មួយកែនបើអត់ចង់ប្រើកែនទេអាចលាបទៅទេបានប៉ុន្តែពាក់មួយខោរៀងរឹបរឹបបន្តិចលាបបានទាំងកំពុនដៃកំពុនជើងកន្លែងចង់ស្រក។